ជួយចាក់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 លឿនសិនទៅទៅទៀតយើបានត្រីទេអូតុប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 បាត់ចំណៃអូវិញអូមកមកមកចាំខាងក្រោយមកចាំខាងក្រោយដល់យឺនណាស់ណាស់អាខ្សែស្ទូចមកដល់4ទេមកបោះចំណៃឲ្យឌូយោហ្មងវាខោនេះនេះមិនបានស្ទូឈាមចាំមកទៀតអត់ទេបងបងខ្យងអូមែនយកពកនេះមកអត់យកអី